ប្រធានគណបក្សប្រជាជនកម្ពុជាខេត្តកំពង់ធំស្វាគមន៍សមាជិកថ្មីចំនួន118នាក់មកពីគណបក្សផ្សេងចូលមករួមរស់ជាមួយគណបក្សប្រជាជនកម្ពុជាដើម្បីថែរក្សាសន្តិភាពអធិបតេយ្យភាពនិងបូរណភាពរបស់កម្ពុជា។ ឯកឧត្តមនួនផារ័នប្រធានគណបក្សប្រជាជនកម្ពុជាខេត្តកំពង់ធំបានស្វាគមន៍យ៉ាងកក់ក្ដៅចំពោះសមាជិកថ្មីចំនួន118នាក់ដែលមកពីគណបក្សផ្សេងសម្រាប់ចិត្តចូលមករួមរស់ជាមួយគណបក្សប្រជាជនកម្ពុជាដើម្បីចូលរួមថែរក្សាសន្តិភាពអធិបតេយ្យភាពនិងបូរណភាពរបស់កម្ពុជានារសៀលថ្ងៃទី19ខែមីនាឆ្នាំ2025នៅស្នាក់ការគណបក្សប្រជាជនកម្ពុជាខេត្តកំពង់ធំ។ ជាមួយគ្នានោះដែរឯកឧត្តមនួនផារ័ត្នមានប្រសាសន៍លើកឡើងថាគណបក្សប្រជាជនកម្ពុជា ជាគណបក្សមួយដែលមានវ័យចំណាស់ជាងគេ មានភាពរឹងមាំមានមាគ៌ាគោលនយោបាយច្បាស់លាស់បានដឹកនាំប្រទេសជាតិឲ្យរួចផុតពីរបបខ្មែរក្រហម ជាពិសេសសង្គ្រោះជីវិតប្រជាពលរដ្ឋកម្ពុជាទាំងមូលជាលើកទី2ចាប់ផុតពីគ្រោះមហន្តរាយដ៏កាចសាហាវនៃជំងឺរាតត្បាត COVID-19។ ក្នុងឱកាសនោះដែរឯកឧត្តមនួនផារ័ត្នបានថ្លែងនូវការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះសមាជិកទាំងអស់ដែលបានសម្រេចចិត្តដ៏ត្រឹមត្រូវចូលមករួមរស់ជីវភាពនយោបាយជាមួយគណបក្សប្រជាជនកម្ពុជាឯកឧត្តមបានបន្តទៀតថាមានតែគណបក្សប្រជាជនកម្ពុជាមួយគត់ដែលមានគោលនយោបាយច្បាស់លាស់ប្រកបប្រជានិងអាចអនុវត្តបាន។ គណបក្សប្រជាជនកម្ពុជា ជាអង្គការចលនាមហាជនមួយដែលផ្សារភ្ជាប់ខ្លួននៅជាមួយប្រជាជន និងសង្គមជាតិកម្ពុជា នៅគ្រប់កលៈទេសៈទាំងអស់។ ទន្ទឹមនឹងនោះដែរតំណាងសមាជិកថ្មីបានលើកឡើងទៀតថាតាមរយៈការអនុវត្តនៅគោលនយោបាយឈ្នះឈ្នះដែលបានដាក់ចេញដោយសម្ដេចតេជោហ៊ុនសែនប្រធានគណបក្សជាស្ថាបនិកនៃសន្តិភាពបានធ្វើឲ្យសង្គ្រាមរ៉ាំរ៉ៃរាប់ទសវត្សរ៍នៅកម្ពុជាបានបញ្ចប់និងនាំមកនូវសន្តិភាពពាសពេញផ្ទៃប្រទេសព្រមទាំងបាននាំមកនូវការអភិវឌ្ឍជូនជាតិមាតុភូមិលើគ្រប់វិស័យជាពិសេសដោយពិនិត្យឃើញការលះបង់ដ៏ធំធេងនិងកិច្ចខិតខំប្រឹងប្រែងបម្រើជាតិទើបសមាជិកសមាជិកាទាំងអស់បានសម្រេចចិត្តស្ម័គ្រចិត្តរួមរស់ជីវភាពនយោបាយជាមួយគណបក្សប្រជាជនកម្ពុជាដើម្បីបានចូលរួមកសាងអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនថែមទៀត។ នាំមកជូនដោយហាងនៅសាលៀនមានលក់អាគុយរថយន្តគ្រប់ប្រភេទទំនាក់ទំនងលេខទូរស័ព្ទ088 99 72 168។